ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងនិទានឲ្យបងប្អូនស្ដាប់ក្រុមចំណងជើងថារឿងកុមារណារិនណារិនគឺជាក្មេងគ្រួសារអ្នកទន្លេម្នាក់ឪពុកណារិនបានបង្ហាត់ណារិនឲ្យចេះហែលទឹកតាំងពីនៅក្មេងណារិនបានព្យាយាមបង្ហាត់ហែលទឹកយ៉ាងស្ទាត់ជំនាញថ្ងៃមួយមានក្មេងមួយក្រុមបានមកហែលលេងទន្លេខាងក្រៅផ្ទះណារិនមួយសន្ទុះក្រោយមកស្រាប់តែឮសំឡេងក្មេងស្រែកជួយផងជួយផងមានអ្នកលងទឹកហើយឮភ្លាមណារិនឆក់ក្រមាមួយស្ទុះវឹងទៅមាត់ទន្លេឃើញក្មេងម្នាក់កំពុងលិចអណ្ដែតលិចអណ្ដែតណារិនលោតចុះក្នុងទឹកហែលទៅជិតកុមារនោះរួចបោះក្រមាឲ្យតោងណារិនបានហែលអស់រហូតដល់ច្រាំងទើបស្រង់អ្នកលងទឹកនោះឡើងលើគោកអ្នកភូមិនាំគ្នាអើលឈោឆោមកមើលហើយក៏នាំគ្នាជួយសង្គ្រោះអ្នកលងទឹកនោះដោយធ្វើចរណាផ្សេងផ្សេងក្រោយមកអ្នកលងទឹកនោះក៏ដឹងខ្លួនហើយអរគុណដល់ណារិនចំណែកពួកអ្នកភូមិពលសរសើរណារិនគ្រប់គ្រប់គ្នាថាណារិនគឺជាក្មេងដែលចេះជួយយកអាសាអ្នកដទៃតើរឿងនិទាននេះគឺចង់ទូន្មានពីអ្វីដល់បងប្អូនការជួយគ្នាគឺការបង្កើតមិត្តភាព2ធ្វើខ្លួនឲ្យល្អនិងទទួលបានការសរសើរធ្វើខ្លួនជាមនុស្សខូចនិងត្រូវគេជេរប្រដិចដេះដៀល3ត្រូវចេះប្រើពាក្យថាអរគុណនៅពេលដែលអ្នកដទៃបានជួយឬឲ្យអ្វីយើងសូមអរគុណបងប្អូនបងប្អូនជាចិត្តរៀងទីខ្ញុំសូមបងប្អូនជួយចែក Subscribe អ្នកមើលផងបាយ